បាទជាបឋមខ្ញុំបាទសូមលំអរកាយគ្រប់និងជម្រាបសួរសួស្តីនិងសូមស្វាគមន៍ប្រចាំថ្មីមកកាន់នីតិអេឡិចត្រូនិកនិងស្មាតហ្វូនបាទនៅក្នុងនីតិអេឡិចត្រូនិកស្មាតហ្វូនរបស់ខ្ញុំបាទថ្ងៃនេះគឺខ្ញុំនឹងលើកយកតកតងទៅនឹងបាទ Huawei នៅតាមហាង Huawei Showroom ឬក៏ហាងដៃគូសហការដែលនៅក្បែរលោកអ្នកបាទផងដែរលោកថងស្រី នឹងមានតម្លៃខ្ពស់បំផុតលំដាប់ពិភពលោកផងដែរលោកបានបន្ថែមទៀតថា នៃការរស់នៅបែបសម័យបច្ចេកវិទ្យាអនុញ្ញាតឲ្យអ្នកប្រើប្រាស់ភ្លក់នៅសម្លេងលាន់ឬឆ្វាចពីរស់រំដំចិត្តហាក់បីដូចជាកំពុងស្ថិតនៅក្នុងស្ទូឌីយោឬក៏កំពុងតែស្ថិតនៅក្លឹបកំសាន្តយ៉ាងដែរចំណែកឯបច្ចេកវិទ្យា ហូវៃសោនត្រូវបានតទួលស្គាល់ពីកម្រិតសម្លេងស្តង់ដារ High Res Certification ដោយស្ថាប័នជប៉ុន OYO Society ហៅកាត់ថា GAS ហើយនិង Consumer Electronic Association CEA ប្រទេសជប៉ុនបាទបិសាចសម្លេងចំនួនទី 2 ហូវៃសោនត្រូវបានរចនាឡើងមានរូបរាងផ្ចិតចង់ជាមួយនឹងទម្ងន់កាន់តែស្រាលជាងមុនគឺត្រឹមតែ 2.2 គីឡូក្រាមពណ៌ខ្មៅធន់នឹងសីតុណ្ហភាពចន្លោះពី 20% ដល់ 20 អង្សាសេទៅដល់ 30% អង្សាសេហូវៃប្រើកង់ 40Hz មាន CPU ជីកាហឺតបួនខមួយចុចប្រាំជ